ក្រុមហេសបូឡាបានអះអាងបញ្ចប់ការសងសឹកក្រោយដាក់គ្នាមួយប្រាវជាមួយនឹងអ៊ីស្រាអែលបន្ទាប់ពីការបាញ់ប្រហារគ្នាយ៉ាងខ្លាំងរវាងអ៊ីស្រាអែលនិងក្រុមហេសបូឡាដែលគ្រប់គ្រងដោយអ៊ីរ៉ង់កាលពីព្រឹកថ្ងៃទី25ភាគីទាំងពីរបានបង្ហាញពីបំណងក្នុងការកិច្ចចេញពីការបង្កើនស្ថានភាពទៅជាចំនួនទ្រង់ទីធំក្រុមហេសបូឡាបានបាញ់គ្រាប់រ៉ុកកែតនិងយន្តហោះមានលោកបើករាប់រយគ្រាប់ទៅកាន់ប្រទេសអ៊ីស្រាអែលដែលជំរុញឲ្យមានការឆ្លើយតបយ៉ាងខ្លាំងពីអ៊ីស្រាអែលជាមួយនឹងយន្តហោះមានលោកបើកជាង100គ្រឿងដែលបានវាយប្រហារទៅលើគោលដៅនៅក្នុងប្រទេសលីបង់ដោយអ៊ីស្រាអែលបានហៅសកម្មភាពរបស់ខ្លួនថាជាវិធានការទប់ស្កាត់ការវាយប្រហាររបស់ក្រុមហេសបូឡាដែលបានរៀបចំទុកថ្មីបើមានភាពតានតឹងនៃការបាញ់ប្រហារគ្នាទៅវិញទៅមកក៏ដោយវាហាក់ដូចជាបណ្ដាលឲ្យមានអ្នកស្លាប់និងរបួសតិចតួចបំផុតដែលបង្ហាញថាភាគីទាំងសងខាងមិនជំរុញឲ្យស្ថានភាពកាន់តែធ្ងន់ធ្ងរនោះទេមេដឹកនាំក្រុមហេសបូឡាលោកហាសានណាសាឡាក្រោយមកបាននិយាយថាប្រតិបត្តិការនៅថ្ងៃនោះគឺបានបញ្ចប់ដោយហៅវាថាជាការឆ្លើយតបបឋមលោកបានលើកឡើងថាប្រសិនបើក្រុមហេសបូឡារកឃើញថាការឆ្លើយតបនេះមិនគ្រប់គ្រាន់ពួកគេនឹងចាត់វិធានការបន្ថែមទៀតនាពេលខាងមុខប៉ុន្តែសម្រាប់ពេលនេះស្ថានភាពហាក់បីដូចជាកំពុងធូរស្រាលនៅក្នុងតំបន់ខណៈដែលក្រុមហាម៉ាស់នៅហ្គាហ្សាក្រុមហ៊ូទីដែលមានមូលដ្ឋាននៅក្នុងប្រទេសយេម៉ែននិងកងជីពលដែលគ្រប់គ្រងដោយរ៉ាមផ្សេងទៀតបានសម្ដែងការគ្រប់គ្រងចំពោះប្រតិបត្តិការរបស់ក្រុមហេសបូឡាអ៊ីរ៉ង់បានរក្សាភាពស្ងៀមស្ងាត់គួរឲ្យកត់សម្គាល់បើទោះបីជាពីមុនបានសន្យាសងសឹកចំពោះការសម្លាប់មេដឹកនាំក្រុមហាម៉ាស់នៅក្នុងទីក្រុងតេហ្រ៉ង់ក៏ដោយអ៊ីស្រាអែលបន្ទាប់ពីការវាយប្រហារនោះបានបង្ហាញថាយោធារបស់ខ្លួនបានវិលត្រឡប់ទៅកាន់ទីតាំងការពារវិញទោះបីជាយ៉ាងណាក៏ដោយអ៊ីស្រាអែលនៅតែបន្តការវាយប្រហារនៅតាមគោលដៅតូចៗទៅលើទីតាំងជាក់លាក់មួយចំនួននៅភាគខាងត្បូងនៃប្រទេសលីបង់ដែលជាការអនុវត្តធម្មតាក្នុងរយៈពេល10ខែកន្លងមកនេះចំនួនអ្នកស្លាប់និងរបួសនៅក្នុងកម្រិតទាបដែលត្រូវបានរាយការណ៍អាចផ្ដល់នូវឱកាសសម្រាប់ភាគីទាំងពីរក្នុងការកាត់បន្ថយភាពតានតឹងនិងវិលត្រឡប់ទៅរកការប៉ះទង្គិចគ្នានៅក្នុងកម្រិតទាបដែលបានកាត់ឡើងនៅមុនពេលការវាយប្រហារដ៏ធំមួយនេះការកាត់បន្ថយភាពតានតឹងនេះអាចជួយបញ្ជាក់ចំនួនកាន់តែធំដែលសហរដ្ឋអាមេរិកបានព្យាយាមរារាំងអស់ជាច្រើនខែមកហើយយ៉ាងណាមិញស្ថានភាពនៅតែផុយស្រួយហើយសក្តានុពលនៃការកើនឡើងបន្ថែមទៀតគឺនៅតែមានអាស្រ័យលើរបៀបដែលក្រុមហេសបូឡានិងអ៊ីស្រាអែលជ្រើសរើសធ្វើសកម្មភាពនៅថ្ងៃខាងមុខយោងតាមលោកដានីស៊ីនត្រូណូវិចអតីតប្រធានផ្នែកកិច្ចការអ៊ីរ៉ង់សម្រាប់យោធាអ៊ីស្រាអែលនិងឥឡូវនេះជាសហការីនៅវិទ្យាស្ថានសម្រាប់សិក្សាសន្តិសុខជាតិនៅទីក្រុងតេលអាវីវបានមានប្រសាសន៍ថាក្រុមហេសបូឡាហាក់ដូចជាកំពុងជៀសវាងសង្គ្រាមមិនឲ្យរីករាលដាលហើយប្រហែលជាពេញចិត្តទៅនឹងលទ្ធផលនៃការវាយប្រហារគ្នាទៅវិញទៅមកកាលពីថ្ងៃអាទិត្យនេះលោកបានគាត់សម្គាល់ថាខណៈពេលដែលក្រុមហេសបូឡាមានឆន្ទៈក្នុងការប្រថុយទៅនឹងការកើនឡើងដើម្បីរក្សាការទប់ទល់ពួកគេទំនងជាមិនធ្វើឲ្យមានសង្គ្រាមពេញលេញនោះទេដោយលោកបានបន្តថាសកម្មភាពពេលនេះគឺគ្រាន់តែជាការបង្រ្កប់កិច្ចនៃការសងសឹករបស់ពួកគេប៉ុណ្ណោះលោកមូហាណាត់ហាក់អាលីនាយកផ្នែកស្រាវជ្រាវនៅមជ្ឈមណ្ឌល Malcolm X Energy Middle East ក្នុងទីក្រុងបេរូតបានចង្អុលបង្ហាញថាជនរងគ្រោះមានកម្រិតនៅខាងអ៊ីស្រាអែលគឺបង្ហាញពីចេតនារបស់ក្រុមហេសបូឡាដើម្បីរសារចំនួននៅក្នុងកម្រិតដ៏តូចជាជាងការរីករាលដាលបន្ថែមទៀតស្ថានភាពនេះក៏បានឆ្លុះបញ្ចាំងពីការប្រឈមមុខដាក់គ្នាកាលពីខែមេសានៅពេលដែលអ៊ីរ៉ង់បានឆ្លើយតបទៅនឹងការវាយប្រហាររបស់អ៊ីស្រាអែលដែលបានសម្លាប់មេដឹកនាំយោធារបស់ខ្លួនជាច្រើននាក់នៅក្នុងទីក្រុងដាម៉ាស់ដោយអ៊ីរ៉ង់បានបាញ់ជាជ្រួចនឹងយន្តហោះគ្មានមុខបើកចំនួន300គ្រឿងក្នុងការសងសឹកដែលជាការវាយប្រហារដោយផ្ទាល់ជាលើកដំបូងរបស់ខ្លួនទៅលើអ៊ីស្រាអែលដោយបានប្រើអាវុធចម្រុះដ៏គ្រោះថ្នាក់ជាងការវាយប្រហារគ្នាកាលពីថ្ងៃទឹកនេះទៅទៀតទោះជាបែបនេះក្តីការវាយប្រហារនេះបានបណ្ដាលឲ្យមានការខូចខាតតិចតួចដែលនាំឲ្យមានការឆ្លើយតបរបស់អ៊ីស្រាអែលមានកម្រិតហើយភាគីទាំងពីរបានដកថយពីការកើនឡើងបន្ថែមទៀតអ្វីបើមានភាពស្ងប់ស្ងាត់នេះពេលថ្មីៗនេះក៏ដោយមន្ត្រីអាមេរិកនិងមន្ត្រីក្នុងរបបមានការប្រុងប្រយ័ត្នថាការឆ្លើយតបគ្នាទៅវិញទៅមកដែលកំពុងបន្តជាពិសេសនៅក្នុងកម្រិតដែលអាចកើនឡើងដែលអាចហួសចេញពីការគ្រប់គ្រងដោយសារតែកំហុសក្នុងការកំណត់គោលដៅនិងការគណនាខុសណាមួយនៅក្នុងបាតុភូតដាច់ឡែកមួយក្រុមហាម៉ាស់បានអះអាងទទួលខុសត្រូវចំពោះគ្រាប់រ៉ុកកែតដែលបានធ្លាក់ចុះនៅភាគកណ្តាលនៃប្រទេសអ៊ីស្រាអែលកាលពីយប់ថ្ងៃទឹកជាមួយគ្នា
ដែលជាការវាយប្រហារដ៏កម្រមួយទៅក្នុងតំបន់ដែលមានប្រជាជនច្រើនបំផុតរបស់អ៊ីស្រាអែល។ថ្មីត្បិតតែគ្រាប់រ៉ុកេតនេះបានធ្លាក់នៅក្នុងតំបន់ចំហដោយគ្មានអ្នកស្លាប់ក៏ដោយវាក៏បានបញ្ជាក់ពីភាពតានតឹងដែលកំពុងកើនឡើងបន្ថែមទៀតផងដែរ។គួរបញ្ជាក់ឡើងវិញថាក្រុម Hezbollah បានចាប់ផ្ដើមបាញ់ចូលទឹកដីអ៊ីស្រាអែលកាលពីថ្ងៃទី8ខែតុលាបន្ទាប់ពីការវាយប្រហារដែលដឹកនាំដោយក្រុម Hamas ទៅលើភាគខាងត្បូងនៃប្រទេសអ៊ីស្រាអែលដែលបានបណ្ដាលឲ្យមនុស្ស 1,200 នាក់បានស្លាប់និងបង្កទៅជាជម្លោះនៅក្នុងតំបន់ Gaza ដែលកំពុងបន្ត។អ៊ីស្រាអែលក៏បានធ្វើការសងសឹកដែលនាំឲ្យមានការបាញ់គ្នាជាបន្តបន្ទាប់នៅទូទាំងព្រំដែនលីបង់អស់រយៈពេលជាង10ខែកន្លងមកនេះភាពតានតឹងបានកើនឡើងនៅក្នុងខែកក្កដានៅពេលដែលគ្រាប់រ៉ុកេតពីប្រទេសលីបង់បានសម្លាប់មនុស្សចំនួន12នាក់នៅលើទីលានបាល់ទាត់ក្នុងតំបន់កូលែនហាយដែលគ្រប់គ្រងដោយអ៊ីស្រាអែលអ៊ីស្រាអែលក៏បានស្ដីបន្ទោសទៅលើក្រុម Hezbollah និងបានវាយប្រហារសងសឹកដោយការសម្លាប់មេដឹកនាំកម្ពុជាលោក Fouad Zoukir នៅក្នុងការវាយប្រហារទៅលើទីក្រុងបេរូតនៅប៉ុន្មានម៉ោងក្រោយមកមេដឹកនាំក្រុមហាម៉ាស់លោកអ៊ីស្ម៉ែលហានីយេក៏ត្រូវបានសម្លាប់នៅក្នុងការបំផ្ទុះនៅក្នុងផ្ទះសំណាក់យោធានៅក្នុងប្រទេសអ៊ីរ៉ង់ដែលជាឧបទ្វីបហេតុមួយដែលអ៊ីរ៉ង់បានសន្មតថាជាស្នាដៃរបស់អ៊ីស្រាអែលនៅពេលនោះជាការឆ្លើយតបទាំងក្រុម Hezbollah និងអ៊ីរ៉ង់បានសន្យាថានឹងធ្វើការសងសឹកយ៉ាងដាច់ខាតទៅលើអ៊ីស្រាអែលវិញសហរដ្ឋអាមេរិកដែលមានការព្រួយបារម្ភអំពីការកើនឡើងនៃអំពើហិង្សានេះបានចាប់ផ្ដើមនៅការចរចាបត់ចប់បាញ់ជាថ្មីសម្រាប់តំបន់កាសានិងការបង្កើនឧបករណ៍យោធារបស់ខ្លួននៅមជ្ឈមបពារួមទាំងនាវាទុកយន្តហោះចំនួន2គ្រឿងនិងនាវាមួយទឹកបាញ់កាំជ្រួចមីស៊ីលដើម្បីពង្រឹងការការពាររបស់អ៊ីស្រាអែលអតីតទីប្រឹក្សាសន្តិសុខជាតិអ៊ីស្រាអែលបានព្រមានថាហានិភ័យនៃការកើនឡើងកាន់តែខ្លាំងនៅតែមានកម្រិតខ្ពស់ប្រសិនបើនៅតែមានការបាញ់ប្រហារគ្នាទៅវិញទៅមកជាប្រចាំថ្ងៃនៅតែបន្តប្រជាជនរាប់ម៉ឺននាក់ត្រូវបានជម្លៀសដោយសារតែសង្គ្រាមដោយបានដាក់សម្ពាធទៅលើរដ្ឋាភិបាលអ៊ីស្រាអែលឲ្យដោះស្រាយស្ថានភាពនិងអនុញ្ញាតឲ្យប្រជាជនត្រឡប់ទៅផ្ទះរបស់ពួកគេវិញរដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលលោកយេវ៉ាលិនបានតស៊ូមតិសម្រាប់បទចុបបាញ់នៅតំបន់កាសាដើម្បីធានាឲ្យមានការដោះលែងចំណាប់ខ្មាំងនិងកាត់បន្ថយភាពតានតឹងនៅតាមព្រំដែនភាគខាងជើងទោះបីជាយ៉ាងណាក៏ដោយភាពតានតឹងកាន់តែខ្លាំងបានកើនឡើងនៅក្នុងចំណោមមន្ត្រីនិងអ្នកនយោបាយបច្ចុប្បន្នរួមទាំងអតីតអ្នកនយោបាយនៅទូទាំងប្រទេសក្នុងការចាប់ផ្ដើមឲ្យមានការវាយលុកយ៉ាងខ្លាំងទៅលើក្រុម Hezbollah ដែលបានប្រមូលផ្ដុំនៅគ្រាប់រ៉ុកេតដ្រូននិងកាំជ្រួចមីស៊ីលជាង100,000គ្រាប់នៅតាមព្រំដែនភាគខាងជើងរបស់ប្រទេសអ៊ីស្រាអែលលោកអាមេអាវីវីអតីតមន្ត្រីយោធាជាន់ខ្ពស់និងជាប្រធានក្រុមសន្តិសុខនៅក្នុងប្រទេសអ៊ីស្រាអែលមានការជឿជាក់ថាសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុម Hezbollah នៅតែអាចកើនឡើងបើទោះបីជាមានភាពស្ងប់ស្ងាត់ទៅវិញបន្តិចនាពេលថ្មីៗនេះក៏ដោយការប្រយុទ្ធគ្នាការពីថ្ងៃទៅសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលបានទទួលការស៊ើបអង្កេតអំពីការវាយប្រហារដែលបានគ្រោងទុករបស់ក្រុម Hezbollah ដូច្នេះហើយអ៊ីស្រាអែលក៏បានចាប់ផ្ដើមបើកការវាយប្រហារនៅពេលព្រឹកព្រលឹមជាមុនទៅលើគោលដៅជាច្រើនរបស់ក្រុមនេះនៅក្នុងប្រទេសលីបង់មេដឹកនាំក្រុម Hezbollah លោក Hassan Nasrallah បានពន្យល់ទៅលើការវាយប្រហារនេះថាមានពីរដំណាក់កាលដោយការវាយប្រហារដោយគ្រាប់រ៉ុកេតចំនួន340គ្រាប់នៅភាគខាងជើងអ៊ីស្រាអែលនិងការវាយប្រហារដោយយន្តហោះគ្មានមុខបើកដែលមានគោលដៅកាន់តែជ្រៅចូលទៅក្នុងប្រទេសក្នុងចំណោមគោលដៅទីនេះមានដូចជាទីស្នាក់ការកណ្ដាលនៃទីភ្នាក់ងារចារកម្មអ៊ីស្រាអែលមូសាដនៅភាគជើងនៃទីក្រុងតេឡាវីវនិងមូឋាននៃអង្គភាព 8,200 របស់យោធាអ៊ីស្រាអែលដែលទទួលខុសត្រូវចំពោះសញ្ញាចារកម្មនិងប្រតិបត្តិការតាមអ៊ីនធឺណិតអ៊ីស្រាអែលបានស្ទាក់ចាប់ដោយជោគជ័យប្រហែលជា 2/3 នៃកម្ជ្រួយរបស់ក្រុម Hezbollah ដែលមានបំណងក្នុងការបាញ់បង្ហោះនៅព្រឹកថ្ងៃអាទិត្យនេះបើយោងតាមមន្ត្រីជាន់ខ្ពស់របស់អ៊ីស្រាអែលនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនជាមីននេតានយ៉ាហ៊ូបានបញ្ជាក់ថាយន្តហោះគ្មានមុខបើកទាំងអស់ដែលបានសម្ដៅទៅលើគោលដៅយុទ្ធសាស្ត្រនៅកណ្ដាលប្រទេសគឺត្រូវបានស្ទាក់ចាប់ទាំងអស់ជាសោតនាដកម្មនាវិកអ៊ីស្រាអែលម្នាក់ត្រូវបានបាត់បង់ជីវិតដោយសារតែគ្រាប់ផ្លោងចេញពីឧបករណ៍ស្ទាក់ចាប់គ្រាប់រ៉ុកេតរបស់អ៊ីស្រាអែលដែលបានបំផ្ទុះនៅលើនាវារបស់គាត់ចំណែកក្រុម Hezbollah ក៏បានបញ្ជាក់ពីការស្លាប់របស់សមាជិក2នាក់ផងដែរនៅក្នុងអំឡុងពេលការវាយប្រហារនេះសម្រាប់សហរដ្ឋអាមេរិកយោងតាមមន្ត្រីមន្ទីរបញ្ជាការបាននិយាយថាមិនមានការចូលរួមដោយផ្ទាល់នៅក្នុងប្រតិបត្តិការរបស់អ៊ីស្រាអែលនោះទេ
ដោយគ្រាន់តែបានផ្ដល់ការស៊ើបការសម្ងាត់ការឃ្លាំមើលនិងការគ្រប់គ្រងការឈ្លបយកការប៉ុណ្ណោះរដ្ឋបាលលោក Biden មានការជឿជាក់ថាអ៊ីស្រាអែលនិងក្រុម Hezbollah ទំនងជានឹងបង្កើនការប្រយុទ្ធដ៏ខ្លាំងក្លាណាមួយនាពេលនេះបន្ថែមទៀតនោះទេក៏ប៉ុន្តែបើទោះបីជាមានការវិតម្លាយទាំងនេះក៏ដោយមន្ត្រីអាមេរិកបានបញ្ជាក់ថាមិនមានផែនការភ្លាមៗក្នុងការកែប្រែការពង្រឹងវត្តមានយោធារបស់សហរដ្ឋអាមេរិកនៅក្នុងតំបន់នោះទេអ្នកជំនាញលីបង់នៅវិទ្យាស្ថានសម្រាប់សិក្សាសន្តិសុខជាតិដែលមានមូលដ្ឋាននៅក្នុងទីក្រុងតេលអាវីវបានបង្ហាញថាវត្តមានយោធារបស់សហរដ្ឋអាមេរិកដ៏រឹងមាំនេះហើយដែលមានឥទ្ធិពលទៅលើការសម្រេចចិត្តរបស់ក្រុម Hezbollah ក្នុងការជ្រើសរើសការឆ្លើយតបដែលមានលក្ខណៈវោហវែងបើទោះបីជាមានសភាពផ្ទៃក្នុងដើម្បីធ្វើការសងសឹកចំពោះការស្លាប់មេបញ្ជាការរបស់ពួកគេក៏ដោយ